សួស្តីអ្នកនរគ្នាដែលថ្ងៃនេះផងដែរខ្ញុំនឹងប្រាប់អ្នកនរគ្នាអំពីរបៀបក្នុងការផ្លាស់ប្ដូរលេខកូដ Gmail របស់យើងជាដំបូងអ្នកនរគ្នាចូលមកកាន់ Google នេះមកហើយបន្តមកទៀតអ្នកនរគ្នាចុចមកលើ profile Gmail របស់យើងនេះមកហើយបន្តមកទៀតអ្នកនរគ្នារកពាក្យថានេះ password នេះមកចុចលើវានឹងមកហើយបន្តមកទៀតអ្នកគ្នាចូលមកកន្លែងនេះមកនេះចុចកន្លែងនេះមកនេះអឺ auto fill password with Google នេះមកហើយបន្តមកទៀតអ្នកគ្នាចុចកន្លែងនេះមកនេះ open iOS setting នេះមកដើម្បីចូលនៅក្នុង setting របស់យើងដើម្បីមើល password របស់យើងហើយដើម្បីផ្លាស់ប្ដូរ password របស់យើងដែរនេះអ្នកគ្នាតមកអ្នកគ្នានេះនេះ Gmail របស់យើងអ្នកគ្នាឲ្យតែឃើញ google.com អាហ្នឹង Gmail របស់យើងហើយអ្នកគ្នាចុចលើនឹងមកហើយបន្តមកទៀតអ្នកគ្នាចុចនេះកន្លែង note សិនជាដំបូងអ្នកគ្នាចុចកន្លែង note សិនចុចកន្លែង note រួចអ្នកគ្នាចុចមកលើ password របស់យើងនេះចុចមកលើ password របស់យើងមកហើយអ្នកគ្នាចង់ដូរលេខកូដសាថ្មីក៏បានដែរអ្នកគ្នាដូរស្រែកអ្នកគ្នាទៅអ្នកគ្នាដូរលេខកូដមកហើយវីដេអូរបស់ខ្ញុំមានប៉ុណ្្នឹងទេបើសិនបើពេញចិត្តនឹងវីដេអូរបស់ខ្ញុំអ្នកគ្នាជួយចុច like ហើយ subscribe ម្នាក់មួយផងដើម្បីទទួលបាននូវចំណេះដឹងថ្មីៗពីខ្ញុំបាទ។